បន្ទាប់ពីព្រះបាទនរោត្តមសីហនុបានប្រកាសទុកជាមុខ្យនៅសេចក្តីប្រកាសឯករាជ្យនាថ្ងៃ12មិនិលឆ្នាំ1945គឺការប្រកាសឯករាជ្យដែលព្រះអង្គបានធ្វើក្រោមការគាបសង្កត់របស់ជប៉ុនបារាំងបានបញ្ជូនទីប្រឹក្សាជាច្រើនឲ្យមកជួយចាត់ចែងរៀបចំការងារនៅកម្ពុជាដែលពេលនោះមានព្រះអង្គម្ចាស់ម៉ូនីរ៉េតជានាយករដ្ឋមន្ត្រី10ខែក្រោយការចុះហត្ថលេខាទៅលើកិច្ចសន្យា Modus Vivendi ដែលបានផ្ដល់ស្វ័យភាពផ្ទៃក្នុងទៅឲ្យខ្មែរប៉ុន្តែដែលដាក់ប្រទេសកម្ពុជាឲ្យស្ថិតនៅក្នុងក្របខ័ណ្ឌនៃសហព័ន្ធឥណ្ឌូចិនហើយដែលបារាំងបន្តរក្សាសិទ្ធិចាត់ចែងនយោបាយក្រៅប្រទេសទឹកដីខ្មែរផ្នែកខាងជើងដែលសៀមបានកាត់ផ្ដាច់យកទៅនៅពេលដែលកងទ័ពជប៉ុនចូលមករាតត្បាតបានត្រូវប្រគល់មកឲ្យខ្មែរវិញនៅថ្ងៃ9វិច្ឆិកាឆ្នាំ1946តាមរយៈសន្ធិសញ្ញា San Francisco សូមបញ្ជាក់ថាការចរចាស្ដីពីបញ្ហានេះជាការមួយដ៏ពិបាកព្រោះត្រូវឆ្លងកាត់ការវិនិច្ឆ័យរបស់អង្គការអន្តរជាតិមួយចំនួនគឺនៅឆ្នាំ1946នោះហើយដែលចលនាខ្មែរអិសរៈធ្វើសកម្មភាពយ៉ាងខ្លាំងក្រុមខ្លះមានការគាំទ្រពីប្រទេសជិតខាងហើយក្រុមខ្លះជាចលនារំដោះទាមទារឯករាជ្យខ្មែរពិតប្រាកដក្រុមលោកសឺនងុកមីងជាសាខារបស់ចលនាតស៊ូវៀតមីងក្រុមរបស់ដាបឈូនត្រូវគេចោទប្រកាន់ថាធ្លាប់មានទំនាក់ទំនងជាមួយថៃផងជាមួយអង្គការវៀតមិញផងនេះបើយោងទៅតាមការអះអាងរបស់លោកជាសុតចលនារបស់អ្នកអង្គម្ចាស់នរោត្តមចន្ទរង្សីក៏ជាចលនាតស៊ូដើម្បីឯករាជ្យដែរតែក៏មានគោលដៅផ្ទាល់ខ្លួនរបស់ព្រះអង្គដែរព្រោះអ្នកអង្គម្ចាស់នរោត្តមចន្ទរង្សីត្រូវគេចាត់ទុកថាជាគូប្រជែងមួយអង្គដ៏សំខាន់របស់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុនៅក្នុងក្របខ័ណ្ឌនៃការទៀមទីឯករាជ្យតាមផ្លូវអាវុធក្រុមអេសរៈទាំងនោះក៏មានឥទ្ធិពលច្រើនដែរនៅក្នុងការគៀបសង្កត់ទៅលើបារាំងទោះបីគេការពារផលប្រយោជន៍ឬក៏មានបង្អែកខុសគ្នាក្តីក៏នៅពេលខ្លះគេធ្វើសកម្មភាពរួមគ្នាដែរហើយដូចនេះហើយបានជានៅថ្ងៃ7សីហាឆ្នាំ1946ខ្មែរអេសរៈប្រមាណ300នាក់ដឹកនាំដោយដាបជួនផងដោយសិនងុកមីងនិងដោយអ្នកអង្គម្ចាស់នរោត្តមចន្ទរង្សីផងបានវាយលុកទីក្រុងសៀមរាបនិងបុរីអង្គរយកធ្វើជាទីតាំងរបស់គេប៉ុន្តែបានរយៈពេលតែ6ថ្ងៃប៉ុណ្ណោះនៅថ្ងៃទី1កញ្ញាឆ្នាំដដែលនោះការបោះឆ្នោតជ្រើសតាំងសភាពីគ្រោះបានប្រព្រឹត្តទៅជាលើកដំបូងបង្អស់នៅក្នុងប្រវត្តិសាស្ត្រខ្មែរ3ខែមុនព្រឹត្តិការណ៍នេះព្រះអង្គម្ចាស់យុទ្ធវង្សបានវិលត្រឡប់មកកម្ពុជាហើយបានត្រូវជ្រើសតាំងជាប្រធានគណៈបកប្រជាធិបតីសូមបញ្ជាក់ថាគណៈបកប្រជាធិបតីដែលបានត្រូវបង្កើតនៅខែមិនិលឆ្នាំ1946មានការចូលរួមពីសំណាក់បញ្ញវន្តជាច្រើនហើយដែលមានអ្នកដឹកនាំក្រាក់ក្រាស់ដូចជាលោកសំវ៉ាលោកឈៀនវ៉មលោកអៀវកេះជាដើមការបោះឆ្នោតសភាពិគ្រោះនាថ្ងៃ1កញ្ញាបានផ្ដល់ជ័យជំនះយ៉ាងប្រចាស់ប្រចង់ទៅឲ្យគណៈបកប្រជាធិបតីដែលយកបានអា50អាសនៈក្នុងចំណោមអាសនៈទាំងអស់69បន្ទាប់មកនៅថ្ងៃ15ធ្នូព្រះអង្គម្ចាស់ស៊ីសុវត្ថិយុទ្ធវង្សត្រូវតែងតាំងជានាយករដ្ឋមន្ត្រីជំនួសព្រះអង្គម្ចាស់ស៊ីសុវត្ថិមុនីរ៉េតជោគជ័យរបស់គណៈបកប្រជាធិបតេយ្យបានធ្វើឲ្យបារាំងមានកង្វល់យ៉ាងខ្លាំង
ទន្ទឹមនោះបារាំងបានជំរុញឲ្យព្រះអង្គម្ចាស់ណូរិនដេតបង្កើតគណៈបកនយោបាយមួយគឺគណៈបកសេរីភាពបាក់ទីរីបេរាល់ដើម្បីចូលប្រកួតក្នុងការបោះឆ្នោតសភានៅថ្ងៃ6ឧសភាឆ្នាំ1947រដ្ឋធម្មនុញ្ញលើកដំបូងបង្អស់នៃប្រទេសកម្ពុជាបានត្រូវប្រកាសឲ្យប្រើគឺនៅថ្ងៃនោះហើយដែលប្រទេសកម្ពុជាបានប្តូរជាផ្លូវការពីរបបរាជានិយមទេវរាជមកជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញថ្ងៃ6ឧសភាឆ្នាំ1947មានលក្ខណៈប្រហាក់ប្រហែលនឹងរដ្ឋធម្មនុញ្ញសាធារណរដ្ឋទី4របស់បារាំងដែរព្រោះអំណាចធាក់ទៅក្នុងកណ្ដាប់ដៃសភាទាំងស្រុងពូគឺប្រព័ន្ធសភា2 Système du bicamérisme រួមមានរដ្ឋសភានិងព្រឹទ្ធសភាដែលមានឈ្មោះថាក្រមប្រឹក្សារាជាណាចក្រទោះជាយ៉ាងនេះក្តីដោយគណៈបកប្រជាបតីបានស្មានកម្លាំងរបស់ព្រះបាទនរោត្តមសីហនុនឹងការវិវត្តមិនត្រូវគេក៏ពំបានចាប់អារម្មណ៍ទៅលើមាត្រា21ដែលកំណត់ថាអំណាចទាំងអស់បានមកពីព្រះមហាក្សត្រជាហេតុធ្វើឲ្យព្រះមហាក្សត្រយកមាត្រានោះទៅប្រើក្នុងពេលក្រោយមកទៀតតាមការពិតទៅអ្នកដឹកនាំគណៈបកប្រជាធិបតេយ្យនៅពេលនោះមានជំនឿថាព្រះមហាក្សត្រមុខជាធ្វើសហការដោយចិត្តស្និទ្ធជាពំខានព្រោះគេសង្កេតឃើញថាព្រះបាទនរោត្តមសីហនុទ្រង់អានអត្ថបទរបស់ព្រះអង្គម្ចាស់យុទ្ធវង្សចុះផ្សាយនៅក្នុងកាសែតប្រជាធិបតេយ្យឬឌីម៉ូក្រាតដោយសពរាជហឫទ័យជាទីបំផុតហើយតែងតែសរសើរជារឿយៗអំពីរបៀបពិចារណាដ៏ម៉ត់ចត់របស់ព្រះអង្គម្ចាស់យុទ្ធវង្សដែលបានជាប់សញ្ញាបត្របណ្ឌិតរដ្ឋខាងរូបវិទ្យានៅប្រទេសបារាំងមុននឹងឈានទៅនិយាយអំពីការប្រើសិទ្ធិនេះដោយព្រះមហាក្សត្រនៅថ្ងៃ18កញ្ញាឆ្នាំ1949គឺថ្ងៃដែលព្រះបាទនរោត្តមសីហនុបានប្រកាសរំលាយរដ្ឋសភាចោលខ្ញុំសូមនិយាយអំពីសមាជិកនៃគណៈរដ្ឋមន្ត្រីរបស់ព្រះអង្គម្ចាស់យុទ្ធវង្សដែលបានត្រូវតែងតាំងនៅថ្ងៃ15ធ្នូឆ្នាំ1946បន្តមកទៀតព្រះអង្គម្ចាស់យុទ្ធវង្សបានតែងតាំងព្រះអង្គម្ចាស់ស៊ីសវត្តវច្ឆជវង្សឲ្យធ្វើជានាយករដ្ឋមន្ត្រីក្រសួងយុទ្ធលោកសុនវិនសៃកាន់ខាងក្រសួងការពារជាតិលោកសឿនសានកាន់ខាងហិរញ្ញវត្ថុលោកប៉ែនសំអិលសេដ្ឋកិច្ចលោកឈៀនវ៉មអប់រំជាតិលោកប្រាក់សេរិនសាធារណការគមនាគមន៍និងសុខាភិបាលលោកប៉ែនរតទេសរដ្ឋមន្ត្រីទទួលបន្ទុកខាងរដ្ឋបាលទីក្រុងភ្នំពេញលោកហ៊ុយកន្ធុលរដ្ឋលេខាធិការឃោសនាការនិងព័ត៌មានលោកហាក់ម៉ុងសេងរដ្ឋលេខាធិការហេរ៉ាញ់វត្ថុលោកអូឈឿនធម្មការនិងវិចិត្រសិល្បៈលោកអ៊ុតអុកធុចខាងភ័ព្វភីប៉ុន្តែគូឲ្យអកុសលព្រះអង្គម្ចាស់យុទ្ធវង្សបានចូលជាបង្គុតនៅថ្ងៃ11កក្កដាឆ្នាំ1947នៅថ្ងៃ25ខែដដែលព្រះអង្គម្ចាស់វិជ្ជាវង្សត្រូវតែងតាំងជំនួសព្រះអង្គម្ចាស់យុទ្ធវង្សដោយខ្វះពេលខ្ញុំសូមស្គះត្រង់នេះសិនចុះនៅថ្ងៃបន្ទាប់ក្រោយខ្ញុំនឹងនិយាយរៀបរាប់
អំពីបញ្ហានេះបន្តទៅទៀតប៉ុន្តែមុននឹងបញ្ចប់សូមជម្រាបថាដោយនៅក្នុងរយៈពេល 40-50 ឆ្នាំនេះព្រឹត្តិការណ៍មានច្រើនដែលមានទំនាក់ទំនងជិតស្និទ្ធនឹងគ្នាក្នុងពេលតែមួយខ្ញុំសូមបែងចែកជាចម្ពោះតូចៗទៅតាមបញ្ហានិងព្រឹត្តិការណ៍នីមួយៗផ្នែកតូចៗទាំងនេះស្ថិតនៅក្នុងចម្ពោះតែមួយគឺការទាមទារឯករាជ្យនិងការវិវត្តរបស់គណៈបកប្រជាធិបតេយ្យ